y enseguida. So, pero vamos a tirar. Son pero lo que ya pues me leí son para cumple es por lo vamos a pero por favor ដោយសង្ខេបក្លឹមសារដែលបអឯកជនហើយនឹងលោកអញ្ញាហើយនឹងបងសិរាបានលើកបាញ់មិញនេះវាជាទស្សនៈសម្រាប់ជីវិតវាជាបទពិសោធន៍ដែលបានឆ្លងកាត់សន្តិភាព5ទសវត្សរ៍យ៉ាងតិចអូនអូនអាចយកគតិទាំងអស់នេះឆ្លោះបញ្ចាំងលំឡើងស្អែកមក5ឬមក6លេងព្រឹកពេលងើបឡើងពីគេកុំប៉ះទូរស័ព្ទនេះជាដែកមួយអត់ប្រយោជន៍អត់មានប្រលឹងខ្ញុំមកកន្លែងនេះមិនមែននិយាយសម្រាប់ជាការលេងសប្បាយព្រះអង្គលោកបានលើកមិនច្បាស់ណាស់ចុងក្រោយពាក្យ2 3ម៉ាត់នេះធំធេងណាស់លោកលើកអំពីទិសទេណាមនុស្សយើងមានទឹះដៅយើងពុំវេពេលណាយើងរើបឡើងការទូរស័ព្ទយើងពុំវេថាខ្លួនយើងជាដុំដែកមួយអត់ប្រយោជន៍បាទពិតយើងជាមនុស្សដែលមានអារម្មណ៍ដែលមានប្រលឹង So in the morning when you woke up don't touch your telephone touch your heart and feel who you are តែបើអោលោកលើកពីដំបូងតើស្គាល់ខ្លួនឯងពិតប្រាកដហើយឬនៅដើមឈើនឹងជាដើមល្វាឬក៏ដើមក្រូចពោធិ៍សាត់ដីអត់ប្រកាសទេប៉ុន្តែដាក់ពូជស្អីរាល់ថ្ងៃប៉ុន្តែខ្ញុំសប្បាយចិត្តទូព្រះគុំខ្ញុំណាសប្បាយចិត្តណាស់ថ្ងៃនេះថ្ងៃសៅរ៍អូនអូនក៏អង្គុយនៅក្នុងនេះខ្ញុំមោទនាអរំសបាហើយកោតសរសើរទីបំផុតបងសុធិរាលើកអំពីព័ត៌មានព្រលឹមឡើងកុំប៉ះសោះស្អីដែលយើងទទួលព្រឹកឡើងហ្នឹងគឺជាអ្វីដែលយើងធ្វើសម្រាប់ថ្ងៃមែនព្រលឹមឡើងមានម៉ូតូបុកនៅទួលកោកទឹកលិចនៅស្ទឹងមានជ័យតើស្អែកចេញមកធ្វើការធ្វើវាអារម្មណ៍ដូចស្មុគស្មាញដល់គេព្រលឹមឡើងទៅជំរះអារម្មណ៍ស្អាតថ្ងៃនេះជាថ្ងៃដែលបងអូនត្រូវធ្វើដើម្បីជីវិតលោកអង្គាលើកអំពីរាប់ពាន់ហេតុផលទៅអាយុ20ឆ្នាំជាងនៅ50ឆ្នាំទៀតមកមករហូតទៅតាមអីទៅដល់នេះ
នៅរាប់ពាន់ចំពុះនៅខាងមុខជីវិតនៅច្រើនណាជោគជ័យឡងបោកប្រធានបតវិញប្រធានបតលើកនេះមានន័យទូលំទូលាយណាស់ហើយខ្ញុំគណៈខ្ញុំសូមអរគុណហើយសូមអរគុណបងសុធារាយនៅលោកអញ្ញាគុណវិលិតដែលបានចែករំលែកនេះថ្លៃថ្នូរណាស់ខ្ញុំស្ដាប់ដោយយកចិត្តទុកដាក់កត់នៅគំនិតធប់បងពេលយើងមកចឹកសួរថាព្រះអង្គលោកលើកឡើងព្រះអង្គសេចក្ដីលោកលើកពីគំនិតស្អីកត់វាទុកលោកលើកគំនិត2 3 4ធំធំកត់តែគំនិតគំផងបានលោកមានតាលបោយលេងសោតអីអានេះគឺធម្មតាទេហើយលោកគឺសុតរាលើកគំនិត2 3ខ្ញុំចាប់បានធម្មជាតិចេះរស់ជាមួយធម្មជាតិទទួលព័ត៌មានតែប្រពឹកព្រោះយើងជាមនុស្សពិតលោកញ៉ាក៏គាត់លើកអំពីការតស៊ូកត់ឥឡូវខ្ញុំចូលរួមចំណែក4ចំណុចពាក់ព័ន្ធនឹងប្រធានបទថ្ងៃនេះទី1Planting is planning សិតតែបានលើករួចអស់ពេលណាយើងដាក់គ្រាប់ប្រចាំថ្ងៃជាផែនការជីវិតរួចស្រេចទៅដូចជាថ្ងៃនេះឯងថ្ងៃនេះបានបដោះគូចហើយ Keep that in mind every day plan បដោះដាំពូនជ្រុំខ្មែរមានពាក្យអរណាពូនជ្រុំគួតឲ្យដាំឈើនឹងធាត់ធុកជីវិតដូចគ្នារៀនស្អីខ្លះថ្ងៃនេះស្អែកអាទិត្យក្រោយខែក្រោយឆ្នាំក្រោយមានគំនិតបានលើកទៅរៀនអង់គ្លេស5ឆ្នាំក្រោយនៅតែ What is your name ពូពួកញាលើកតដែលអង់គ្លេសច្បាស់នៅឥឡូវហើយមុនឈ្មោះអង់គ្លេសឈ្មោះខ្មែរច្បាស់នៅអក្សរាវិរុទ្ធភាសាច្បាស់នៅអស់ច្បាស់ហើយស្គាល់ប្រវត្តិសាស្ត្រខ្លួនឯងពិតប្រាកដនៅភូមិសាស្ត្រពិតប្រាកដហើយអានឹងហើយហៅថា planting is planning មិនមែនជោគជ័យការដោយឯងឯងទេស្អែកឡើងភ្លៀងសំទោសថ្ងៃនេះភ្លៀងស្អែកចង់បានផ្លែមានតាមទេមិនសិន That is one word planting is planning ចំណុចទី1នៃជោគជ័យហៅថាជោគជ័យជីវិតអត់ដែលកើតម្នាក់ឯងអត់ដែលកើតឯងឯងទេទី2 2មកទៀតនៅក្នុងលោកនេះមនុស្សច្រើនលោលុបចាប់ផ្ដើមធ្វើការអ្វីមួយគិតការអ្វីមួយព្រះអង្គសេចក្ដីលោកទៅអាមេរិកលោកបណ្ដាសួរថាទៅហ៊ានមិនឲ្យបានអាភិជនីសំដោពីពីចាប់ផ្ដើមធ្វើការអ្វីមួយធំធំក្នុងជីវិតកុំសួរវាថាធ្វើយ៉ាងម៉េចបានកើតសួរវាថាហេតុអ្វីបានខ្ញុំធ្វើ Don't ask how ask why I have to do it ខ្ញុំទៅដល់ញូវហ្សេឡង់ឆ្នាំ1984
ឆ្នាំ1980ខ្ញុំនៅជំរុំជនព្រះខ្លួនដោយលោកអញ្ញាគុណមលីខ្ញុំរៀនភាសាអង់គ្លេសតាមចន្លោះធៀបដងនៅជាងសាលាក្រៅថ្នាក់វិញកត់ A B C D ភ្នែកខ្ញុំឃើញតែជាខ្ញុំលឺបានតែប៉ុណ្ណឹងព្រោះអត់លុយចូលនៅក្នុងថ្នាក់80 84ខ្ញុំចូលមហាវិទ្យាល័យខ្ញុំបានសួរថាតើខ្ញុំមានចប់ការទេយើងឈ្នះទេយើងបានដេក្រីខ្ញុំអត់សួរអាហ្នឹងទេខ្ញុំសួរថា why ហេតុអីមកខ្ញុំត្រូវទៅមហាវិទ្យាល័យចំឡើយខ្ញុំសាមញ្ញខ្ញុំមិនអាចត្រឡប់មកប្រទេសកម្ពុជាវិញតែប្រទេសទេលោកអង្ញាមិនអាចត្រឡប់មកស្រុកខ្មែរវិញតែប្រទេសទេបានជាគាត់ទៅរៀនពេទ្យព្រោះគាត់ចង់ជួយសង្គមដូច្នេះពីថ្ងៃនេះតទៅចង់ទៅធ្វើការនៅក្រមបុត្រជាមួយលោកអង្ញាដែលទទួលជាមួយបងនឹងសុភិរាឬក៏ជួយជាមួយលោកអញ្ញាឬក៏មួយយើងទៅជាមួយព្រះអង្គកុំសួរថាធ្វើយ៉ាងម៉េចទៅបានជោគជ័យគួរតែសួរថាធ្វើយ៉ាងម៉េចទៅបានជោគជ័យនឹងអបរាជ័យមក99%ពីមកធ្វើទៅកើតទេដូចគាត់និយាយក្រយើងអត់ចេះមិនទាន់អត់កើតទេកុំសួរចឹងសួរថាហេតុអីបានចង់ទៅតែធ្វើបានទេបានច្បាស់ទេចំណុចទី3ក្នុងជីវិតពាក្យពីរបានទៀតត្រូវមានការស្រមៃអនាគតរបស់ខ្លួនអង់គ្លេសថាសរសេរប្រក forward imagination ឲ្យមានការស្រមៃ10ឆ្នាំទៀតខ្ញុំទៅជា CEO 10ឆ្នាំជើងទៀតខ្ញុំទៅជាអគ្គនាយកខ្ញុំ10ឆ្នាំទៀតទៅជាប្រធានក្រុមហ៊ុន12ក្រុមហ៊ុនដូចលោកបងខ្ញុំស្គាល់សុភិរាដែរសម័យយ៉ាងមើលសម័យកាលនេះនៅក្នុងអរ៉ុបសម័យបានអត់មានអ្នកណាមកប្រាប់យកឲ្យបងថ្លៃទេ free ណាកណាអ្នកជោគជ័យនិងអ្នកបរាជ័យនៅលើចំណុចនេះអ្នកដើរតាមគេនិងអ្នកដឹកនាំពួកគ្នានៅចំណុចនេះគេមានការសរុបមក forward imagination plus hope with hope សួរចាំតា forward ទៅមុខ imagination សម័យជាមួយស្គីសង្ឃឹមសួរយល់តាម៉ាមិនព្រមយកពាក្យនឹងមកដាក់ក្នុងអារម្មណ៍ពេលណាយើងមានអារម្មណ៍ចឹងយើងនឹងដើរទៅផ្លូវហ្នឹងយើងនឹងរៀបគ្រប់មធ្យោបាយដើម្បីទៅរកបារមីមកហើយគំនិតមកហើយខុសគ្នានៅក្រងតែអ្នកក្រយអញ្ចឹងអត់គំនិតដល់ថាយើងបានចាប់អ្វីមួយទៀតយកពាក្យនឹងមកគិតគំនិតមកឯងគំនិតនឹងហើយតែសម័យនេះគេត្រូវការគំនិតគឺគ្មានការកាត់ថ្លៃអង់គ្លេសថា priceless ដូច្នេះ forward imagination ខ្ញុំនៅ New Zealand មែនប៉ុន្តែខ្ញុំគិតថាថ្ងៃណាមួយខ្ញុំនឹងត្រឡប់មកស្រុកខ្មែរហើយឆាប់ឆាប់ខ្ញុំនឹងបានបរិញ្ញាបត្រពីប្រទេស New Zealand ព្រោះអង្គលោកមានសម័យដែរព្រោះលោកអត់សម័យលោកទៅចេញ PhD ពី Harvard University មកកាខ្ញុំក៏បានទៅដែរសាលាមហាហាវុធអស្ចារ្យក្នុងជីវិតដូច្នេះសូមផ្ទះដៃថ្វាយព្រះអង្គអស់គ្នាសំបាមសំបាមមហាវិទ្យាល័យនេះឡើងណាទី4ជីវិត
ាការធ្វើដំណើរមួយម៉ាត់គត់អង់គ្លេសថា life is a journey វាមិនបានលើខ្ញុំសប្បាយចិត្តណាថ្ងៃនេះស្អែកដូចចង់បានមើលតែចុចតែ Facebook នឹងមកចុចពឹកចេញវាជីវិតណាទៅអញ្ចឹងមិនមែនទៅអេអនណាអេអនដកហោប៉ៅទៅឲ្យលុយគេទៅទិញទៅបានហើយ you cannot buy success in life អត់ទៅទិញជោគជ័យស្អែកបានទៅអេអនទេអត់មានណាដួលទេជាដំណើរទៅវិញឆ្ងាយអ្វីដែលអូនត្រូវធ្វើពីមួយទៀតជាប់នឹងចំណាយជីវិតគឺ garden of life វាមិនលើទៅអស់នឹងសុទ្ធតែបញ្ជាក់ជូនបងច្បាស់ច្បាស់ណាស់អូនធ្លាប់ទៅសួនច្បារត្រូវទេសួនច្បារអ្នកណាក៏ចង់ទៅដែរហើយខ្មុំក៏ទៅគ្រេបពីអង្គការមនុស្សគ្រប់ឋានៈក្រុមមនុស្សពលានទៅមិនក៏មិនបើកការសួនច្បារក្នុងជីវិតខ្លួនឯងទៅមើលឃើញថាសួនច្បារមានចាំបាច់ទៅបកកាត់សំណាញ់ដើម្បីបោះទៀតសាក់ទេមកឯងមនុស្សល្អ100យើងឱកាស100យើង create your own garden of life បង្កើតសួនច្បារជីវិតមួយនៅក្នុងខ្លួនទៅហើយនៅក្នុងនោះមានអីខ្មិចខ្ញុំប្រែពីអ្វីនៃព្រះអង្គក្តីវាគ្មានទៅពីលើគុណធម៌សិលធម៌ការនិយាយស្ដីស្លៀកពាក់អត្តចរិតចរិតចរិតសម្បត្តិសពែកណាចេញពីយើងហ្នឹងហើយបាននិយាយថាជីវិតចេញពីខ្លួនឯងសូមដុសខាត់ polish your diamond ដុសខាត់ដាក់ដុំពេជ្រខ្លួនឯងបានណាជីវិតនឹងថា journey បានបញ្ចប់នេះជាចំណោទសម្រាប់យុវជនច្រើនណាបានខ្ញុំលើកចំណុចចប់មួយថែមទៀតអ្នកខ្លះលំឡើងយកសភៅមកទៅសេចង់បានចង់សម្រេចប្រហែលជាមិនជាខុសទេប៉ុន្តែអ្វីដែលវាគ្មិនលើកឯព្រះអង្គលើកមិនសិតតែការលត់ដំការតស៊ូនឹងត្រូវឆ្លោះប្រចាំឲ្យច្បាស់ខ្ញុំអត់ដែលមាន goal setting ក្នុងជីវិតខ្ញុំខ្ញុំដែលយកសភៅមកទៅសេថាខ្ញុំចង់ set goal ហើយអង់គ្លេសអញ្ចឹង goal setting អញ្ចឹង setting goal អញ្ចឹង I don't have ខ្ញុំអត់មានទេប៉ុន្តែខ្ញុំមានអ្វីដែលវាមិនបានលើកមិនខ្ញុំនឹងប្រើពាក្យតែមួយម៉ាត់ I don't have goal setting I don't set goal also in life but I know where I am going ពាក្យមួយម៉ាត់ហ្នឹងគឺអី directionបងអង្គសេញិតលោកប្រើពាក្យមួយដ៏មានតម្លៃជាទីបំផុតទឹះដៅបងសុធិរាលោកកញ្ញាប្រាប់វាគ្មិនទាំងអស់ថ្ងៃនេះថាត្រូវសំឡឹងត្រូវសម័យត្រូវច្បាស់ចារែងណែត្រៃផ្លូវនឹងហើយជីវិតNo squall ទីមួយ squall ខ្លួនឯងមានលើកច្បាស់ squall ខ្លួនឯងហើយដឹងតែខ្លួនទៅណា So I don't have goal setting I have never planned a goal setting or setting goal but I know where I'm going ឧទាហរណ៍សាមញ្ញស្រួលស្ដាប់
អ្នកខ្លះបានជិះកប៉ាល់ហោះអ្នកខ្លះមិនទាន់បានជិះកប៉ាល់ហោះកប៉ាល់ហោះមានតែពីរទេពេលវាឡើងទៅអាកប៉ាល់ហោះធំវាហោះ4គីឡូម៉ែត្រពីដីគេហៅ altitude ALTI មើល Google ខ្លួនឯងយល់ចាំទី2កប៉ាល់ហោះមាន direction ពេលណាគេហោះលេចគេចុចកុំជួចើគេពុកបងសេងយើងលោកតាអាមេរិកវាចុចឆាច់ពីភ្នំពេញទៅទៅសិង្ហបុរីវិយ៉ាសិង្ហបុរីទៅកាលីហ្វ័រញ៉ានីយ៉កវាចុចទៅវាចេញទៅខ្សែមិននឹកយើងដូចគ្នាសិតយកដាយរ៉េកសិនចង់ទៅណាហើយទី2ពាក្យអាតិជូតនឹងមានន័យសាមញ្ញជាងនេះបងសត្វដែលខុសហើខ្ពស់ជាងគេនៅក្នុងលោកឈ្មោះហៅថាសត្វ entry អង់គ្លេសថា eagles eagle ក៏ហោះប្រហែលជា3គីឡូក្រាមម៉ែត្រកន្លះពីដីដែរគ្មានសត្វណាដែរហោះខ្ពស់នោះទៀតបើសត្វ eagle ហោះជួបសត្វមួយទៀតគឺប្រកាសជាសត្វ eagle ទៀតដូច្នេះអូនប្អូនបងអង្គសេងទៀតបងគឺសុខទៀតដែរលោកអង្គញាគុជមេលីបានលើកមកជួបបងប្អូនម្នាក់លោកចង់មានសន្តិការថាចង់មានប្រសាសន៍ថាឲ្យបងប្អូនខុសហើជាមួយសត្វត្រីកុំហែលទឹកជាមួយសត្វទីសូមអរគុណសូមអរគុណតោះពីនេះទៅជ្រៅអាដាមវិញស្រីវុឌ្ឍគឺថាកលិះចុងក្រោយបង្អែកមួយឆ្នាំនេះគឺថាចុងក្រោយមែនទេបងតាជុំតោះចឹងដែរចឹងសង្ឃឹមថាបានជាប្រយោជន៍ដល់បងប្អូនដូចជាគុំម្ចាស់ចំណាយពេលប្រមាណម៉ោងមកកណ្ដាលថ្ងៃនេះ